nhóm đây lụa không có tục tức không có cuốn ở đây bên mà màu nếu tao thập ấy thập à hay chưa màu bay mỏng buông buông ở bên nguy kế như ta về trâu ca sầm ruồi để dạ bót ngợp tấu nông một tục tức nó nguy voi phong tấu lập mà này em lập mà màu nông một tục tức chân giờ mình anh vậy tha I fell asleep in toilet during 1 hour bàn tề cứ đặt phổ mà I have crushed on her bài ta nhóm ban lút cả niềng lút là những alone tại rồi dạ pel bẩn màn cứ rồi dạ pel pi năm giờ như đã for 2 years giờ mình anh vậy tha I have crush on her alone while 2 years giờ mình anh vậy tha I have crush on her during 2 years បាទសូមគោរពជំរាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសយើងទាំងអស់គ្នាជាពិសេសបងប្អូនដែលរៀនថ្នាក់ grammar មួយខ្ញុំណាឬក៏បងប្អូនអ្នកដំបូងថ្ងៃនេះខ្ញុំបាទសូមធ្វើវីដេអូមួយដែលនិយាយអំពីភាពខុសគ្នារវាង during while និង for ពាក្យនេះសំខាន់ណាស់ត្រូវចេះបងប្អូនបាទហើយខ្ញុំបាទនឹងបញ្យល់មួយច្បាស់ហើយលើកពីឧទាហរណ៍ហើយមិនត្រឹមតែប៉ុណ្ណោះទេខ្ញុំបាទនឹងដាក់ជាលំហាត់ធ្វើលំហាត់ជូនបងប្អូនហើយផ្ដល់ចម្លើយជូនទៀតអញ្ចឹងបងប្អូនមុននឹងធ្វើលំហាត់យើងមករៀនជាមួយគ្នាហើយចុងក្រោយយើងធ្វើលំហាត់ជាមួយគ្នាហើយបងប្អូនចាំផ្ទៀងថាតើបងប្អូនយល់បានប៉ុន្មានហើយត្រូវធ្វើត្រូវបានប៉ុន្មានជួយខមមិនប្រាប់លោកគ្រូផងណាបាទអញ្ចឹងសម្រាប់បងប្អូនដែលអត់ទាន់ចេះអង់គ្លេសអាចឆាត inbox ចង់រៀនអាច message ក្នុង page ដេករៀនអាចសួរចុះឈ្មោះរៀនបានហើយបងប្អូនដែលចេះតិចអត់ដឹងតែ grammar មិនពីណាពីណីមករៀនពីដំបូងបានគ្រឹះវេយ្យាករណ៍ខ្ញុំមិនអាចត្រឡប់មកធ្វើវីដេអូពីដំបូងបានទេណាជាស្រ័យបងប្អូនណាអញ្ចឹងបងប្អូនអាចចុះឈ្មោះរៀនបានបងប្អូនរៀនវគ្គ grammar ឬក៏អីតាមដាប់ចេះហើយមកមើលវីដេអូខ្ញុំស្រួលយល់ទេណាបងប្អូនបាទអូខេតោះឥឡូវយើងមករៀនអំពីពាក្យថាduring សិនយើងគិតពីពាក្យថា during សិនពាក្យថា during នេះយើងប្រើថាអំឡុងពេលតើយើងប្រើវានៅពេលណាអូខេពាក្យថា during នេះយើងយកពាក្យថា during ណាដាក់ពាក្យវាពីមុខនាមduring ដាក់ពីមុខនាមតែមិនបានប្រាប់ថារឿងនឹងកើតឡើងយូរប៉ុណ្ណាទេឥឡូវយើងមើលឧទាហរណ៍សិនបាទឧទាហរណ៍ I might stay in Cambodia during rainy season បាទ might ខ្ញុំអាចថានឹងស្នាក់នៅក្នុងប្រទេសកម្ពុជា during rainy season rainy season យ៉ាងប្រែថារដូវវស្សារដូវភ្លៀងណាក្នុងរដូវវស្សាហ្នឹងមានប្រហែលខែវាអាចតែមាន2 3 4ខែចឹងមកអញ្ចឹងគាត់អត់បាននិយាយថាចំនួនប្រមាណខែទេតែក្នុងអំឡុងរដូវវស្សាគាត់អាចថានឹងស្នាក់នៅក្នុងប្រទេសកម្ពុជាហើយមួយទៀត during នេះយើងដាក់ពីមុខ rainy season ថ្នាក់ពាក្យវាគឺជានាមយើងដាក់ពីមុខវាចឹងអញ្ចឹងអំឡុងពេលរដូវវស្សាគាត់នឹងខ្ញុំនឹងស្នាក់នៅប្រទេសខ្មែរមកមួយទៀត Don't walk alone during midnight ចឹងពាក្យថា midnight យើងប្រើថាកណ្ដាលរាត្រីឬកណ្ដាលអាធ្រាត្រយប់ម៉ោង12 during អំឡុងពេលអញ្ចឹង don't walk alone during midnight កុំដើរតែឯងនៅក្នុងកណ្ដាលអាធ្រាត្រកុំដើរតែឯងជាពិសេសបងប្អូនស្រីណាប្រុសយើងក៏ចឹងដែរឥឡូវនឹងហានិភ័យណាស់កុំដើរតែឯងកុំកណ្ដាលរាត្រីអញ្ចឹងពាក្យថា midnight នេះគឺជានាមរីឯ during គឺជាពាក្យមួយដែលយើងត្រូវដាក់ពីមុខនាមដើម្បីនិយាយអំពីអំឡុងពេលតែមិននិយាយអំពីថាពេលហ្នឹងរយៈពេលប៉ុន្មានម៉ោងទេមែនទេប៉ុន្មាននាទីទេអញ្ចឹង don't walk alone during midnight យើងដាក់ during ពីមុខនាមយើងប្រើថាកុំដើរតែឯងនៅកណ្ដាលរាត្រីបាទមកមួយទៀត I fell asleep during meeting នៅក្នុងអំឡុងពេលប្រជុំហ្នឹងខ្ញុំក៏ដេកលក់ទៅណាប្រជុំទៅនឹងនិយាយពីអីណាខ្លះមកជុំ1ម៉ោងនឹងនិយាយពីអីនិយាយនឹងក្បាលកតុយណានិយាយនេះយើង feel bored ក៏មានអារម្មណ៍តែធុញទ្រាន់នៅពេលដែលមានអារម្មណ៍ធុញទ្រាន់អត់ចង់ស្ដាប់នៅពេលដែលអត់ចង់ស្ដាប់ឲ្យធ្វើបាយឲ្យថ្មីផងវាអាចថាល្ងុយគេហើយក៏ភ្លឹបលក់ឲ្យគេនិយាយទៅលក់អញ្ចឹង I fell asleep during the meeting កំពុងតែស្ដាប់ពេលប្រជុំហ្នឹងដេកលក់បាទតែសំណួរសួរថាតើដេកលក់ប៉ុន្មាននាទីប៉ុន្មានម៉ោងអត់ដឹងទេអត់និយាយទេគ្រាន់តែចង់ប្រាប់ថាអំឡុងពេលប្រជុំខ្ញុំដេកលក់អាហ្នឹងគេប្រើពាក្យ during ហើយ meeting ថ្នាក់ពាក្យវាគឺជានាមដូច្នេះយើងដាក់ during ពីមុខនាមតាមបន្តឡើងហ្នឹងណាបងប្អូនបាទមកមួយទៀត
don't okay this one finish you are not allowed to talk during the exam you are not allowed to do something គឺជា clear មួយ clear ហ្នឹងតាមពិត clear និយាយល្អៗចេះមាននៅក្នុងសភៅនេះភៅ clear សន្ទនាពិសេសនេះមាន clear ល្អៗច្រើនណាបងប្អូនអាចឆាតជាវបានណាហើយខ្ញុំមានវីដេអូពេញ free ជូននៅក្នុង YouTube ពេញមួយវីដេអូសេពី YouTube ទៅឃើញខ្ញុំដាក់វីដេអូលើគេអាហ្នឹងគឺជា fresh មួយដែលយើងនិយាយត្រូវចេះអាហ្នឹងអញ្ចឹង you are not allowed to do something ប្រែថាអ្នកមិនត្រូវបានអនុញ្ញាតឲ្យធ្វើអីមួយអញ្ចឹងបន្ទាប់ពី to ពឹបដាក់ verb មកផ្លាប់មក you are not allowed to talk during the exam អ្នកមិនត្រូវបានអនុញ្ញាតឲ្យនិយាយទេអំឡុងពេលប្រជុំអញ្ចឹង the exam គឺជានាម during យើងដាក់ពីមុខនាមតែបើយើងប្រើស្រួលស្ដាប់ប្រែថាម៉េចហាមនិយាយគ្នាក្នុងពេលប្រឡងបើយើងនិយាយស្រួលស្ដាប់តែបើប្រែតាមនេះយើងប្រែថាអ្នកមិនត្រូវបានអនុញ្ញាតឲ្យនិយាយក្នុងពេលប្រឡងទេណា you are not allowed to talk during the exam អូខេបាទមកមួយទៀតគេថាម៉េចត្រូវចាំការប្រើប្រាស់ during ត្រូវចាំយ៉ាងដូចម្ដេចទៅយើងមិនប្រើចាំយើងមិនប្រើ during ដើម្បីនិយាយថាចំនួននៃពេលវេលានេះវាកើតប៉ុណ្ណាទេដូចខ្ញុំនិយាយអញ្ចឹងថាយើងប្រើនិយាយពីអំឡុងពេលតែយើងអត់មាននិយាយពីចំនួនថា1ម៉ោង2ម៉ោង1នាទី2នាទីទេចំពោះការប្រើ during អូខេឧទាហរណ៍មកមួយទៀតshe complained for 3 hours without stopping នេះអ្នកស្រីនាយិកាយើងហ្នឹងពេលប្រជុំហ្នឹងគឺ complain for 3 hours 3ម៉ោងនិយាយអត់ឈប់ complain រហូត3ម៉ោងអញ្ចឹងយើងមិនបានប្រើពាក្យថា during 3 hours ទេអត់អាចប្រើបានទេអញ្ចឹងនាងគាត់ចិត្តបោកបាច់ស្ដីឲ្យបុគ្គលិករយៈពេល3ម៉ោងអត់ឈប់អត់អាចប្រើពាក្យថា she complained during 3 hours បានទេអត់ទេណាដាក់តឡើងហ្នឹងណាបាទឥឡូវយើងមករៀនពាក្យថា while ពាក្យថា while យើងប្រែថាខណៈពេលឬក៏ពេលដែលខណៈដែលអូខេ while យើងមើលឧទាហរណ៍ការប្រើប្រាស់យើងប្រើ while ដើម្បីនិយាយអំពីរឿងពីរកើតឡើងស្របពេលគ្នារឿងពីរកើតឡើងស្របពេលគ្នាបែរថានៅក្នុងកាលណាបើយក while មកប្រើវាមានសាច់រឿងពីរណាបងប្អូនយកមកនិយាយគ្នាឲ្យអត្ថន័យនៃសាច់រឿងនឹងវារស់រវើកយើងមើលឧទាហរណ៍ I met Dek Rean while I was walking in the park ខ្ញុំបានជួបលោក Dek Rean while I was walking នៅពេលខ្ញុំកំពុងដើរនៅក្នុងសួនដើរដាក់កាសស្ដាប់អើបងប្អូនបាទដាប់ចម្រៀងផងដើរផងមែនទេចាប់យំល្វើយចាប់អើយជួយប្រាប់ខ្ញុំផងដើរឃើញលោកគ្រូដេករៀនអញ្ចឹងនៅក្នុងប្រយោគនេះសាច់រឿងមាន2ទី1ខ្ញុំដើរទី2ខ្ញុំជួបលោកគ្រូដេករៀនអញ្ចឹងយើងប្រើ while ភ្ជាប់គ្នាមកដើម្បីឲ្យសាច់រឿងនឹងវារស់រវើកអញ្ចឹង I met Dek Rean while I was walking in the park អូខេឥឡូវយើងមើលមួយទៀត she is laughing while I'm crying នាងកំពុងតែសើចខណៈពេលដែលខ្ញុំកំពុងតែយំណាដូចបទពុកឃ្លាំងគេថាម៉េចណានាសើចពេលខ្ញុំកំពុងតែយំណាសើចពេលណាបាទអញ្ចឹងសាច់រឿងមាន2ទី1 she is laughing ទី1នាងកំពុងតែសើចទី2ខ្ញុំកំពុងតែយំអញ្ចឹងយើងដាក់ val នេះមកដើម្បីភ្ជាប់សាច់រឿង2ដែលវាកើតឡើងដំណើរគ្នាយើងកំពុងតែសែតកើតទុកនាងកំពុងតែសប្បាយជាមួយអ្នកផ្សេងណា she's laughing while I'm crying នាងកំពុងតែសើចនៅគេថានាងកំពុងតែសើចនៅលើគំនរទុកខ្ញុំនាងកំពុងតែសើចនៅលើដំណក់ទឹកភ្នែករបស់ខ្ញុំណា she's laughing while I'm crying អូខេបាទតែត្រូវចំណាំដូចម្ដេចទៅwhile នេះយើងត្រូវចាំថាយើងប្រើ during នេះបូកជាមួយនឹងនាមតាមមិនទាន់ណាប្រើ during បូកជាមួយនឹងនាមឧទាហរណ៍ I fell asleep during the movie ខ្ញុំដេកលក់មកសបកពីសបក during the movie ក្នុងអំឡុងពេល
dương mơ còn chẳng during ấy cứ chuyện niệm dương đặt during pub bộ cho mình nào plap màu ok ri ai mùi ni vinh well vì miền trâu miền sạp cho miền verb pub và thiên miền cái gì sạp anh nói về bạn ấy thay bắt tập bị verb miềnประโยคมวยbắt tập bị gì ưu tiên hỏi I fell asleep while I was watching movie chẳng sạch sẽ cái đấy đôi ta khnia thế sẽ cái đấy pi ní đâu cặp bọn này ta ca pra về khó khnia I fell asleep up đã vào một plap máu và tập bị vào một plap đã bật thiên một plap máu và tập bị bật thiên một plap đã cái gì sạp một plap máu nè cái nhé sạp chết verb plap máu chẳng số ta sẽ cái đấy mấy đôi ta khnia ta còn tại tham mũi bột niếm mũi bột bật thiên là cái gì sạp là dừng mở I fell asleep up during pub movie cái chân niệm I fell asleep up while vì trao miếng các buôn vía và thiến cái gì sạp màu chẳng nhóm đây lúa không ngầm lóng về mời còn nhóm đây lúa khăn nát về đá nhóm cặp bông tái mời còn này nè vốn nhắc ra chẳng màu hắn miền bánh hai đường kê để vốn mà ok lấy dương mà mơ bị thả for vĩnh ta dương pra for nè dương ăn ta nó pe nào vĩnh chẳng for này pra copy during pra copy vào pra đâm bậy ấy cá dương pra for đâm bậy này dây ông pi chồng nuôn này để dẹp pe về liền ban này tha màn ti màn mau màn ngay màn tất màn sập đá tại u tì họ bà cái thằng mấy I fell asleep in toilet for 1 hour nhóm đây lụa mà sập bọ mà đây lụa không có tục tức không có cuốn ở đây về mà màu giả hí cồn pui miền đấy tao thập ấy thập phải chiều màu bay mỏng buông buông ở pin nguy kế như ta về trâu ca sầm rồi dạ bót ngợp tấu nông một tục tức nó nguy phơi phong tấu lập mà này em phồn lập mà màu nông một tục tức thập miền chẳng ấy bằng vốn số I fell asleep in toilet for 1 hour nhóm cây lụa nông tục tức ở đây về mà màu đi nông tục tức chân giờ mình anh vậy tha I fell asleep in toilet during 1 hour bàn tề cứ đã phổ mà ta mới toán hay chăng á ba anh nói với mình có buồn vào huy I've crushed on her alone for 2 years I've crushed on her bài ta khi nhóm anh lụt cả niềng lụt sờ lạnh nhưng alone tại rồi dạ pel bẩn màn cứ rồi dạ pel pi năm Chẳng như đã for 2 years. Giờ mình anh dây tha I've a crush on her alone while 2 years. Giờ mình anh dây tha I've a crush on her during 2 years bàn tệ. Cứ đã for 2 years. Đàm bấy này dây ông bí chồng nuôn này bệt về liền. Thầm tốt này nắng. So I've a crush on her alone for 2 years. Yeah. Ok, lấy dương chô mọc đó ca thua lùm hạt xạ là bọn sở mặt tập hiệp. Bây để bọn bọn thua hơi, chẳng chui bạp trong phong thả tả bọn bọn thua trời bàn bà mán khó hồn mán. Ok, đã, tỏ. Here we go. Thua lùm hạt ngọt này mới bọn bọn. Tí mùi. He fell asleep cho meeting. Bọn bọn mơ là ní cô đại kì. Bà. Meeting cái chuyện niệm, chẳng cho em mà đã. For while หรือก็ during แตน bad I fell asleep during the meeting ให้เอาไว้มันđã during យើងដាក់ during ពីមុខនាមអំឡុងពេលកំពុងប្រជុំដេកលក់ that's it okay ទី2 we all stay inside យើងទាំងអស់គ្នា stay inside but the storm chẳng biết thật the storm dương pra tha cao miền cô loan cả từng màu mà đấy chẳng nên niệm mà đấy chẳng chơi mà đã for while được có during bà cọt na đã during hát đấy during the storm mới chỉ niệm plup đã plup màu during nâu pe là long pe cô loan crim dương nó không bắt hiện trên cao thế em long pe nắng ăn vậy pe về lia tham man màu đấy bà tí 7 Someone stole my bag. I was riding on the train. Mong phone con là mơ con ấy có đăng thật đại bà đây. Hát ấy. Cứ với miền sai cho đưa miền pi. Tí mũi. Nà cái lùi cả bột nhóm tí pí bê nhóm chí. Rất phở.
ចឹងសាច់រឿងពីរយើងដាក់ភ្ជាប់គ្នាយកមកប្រើបាទគឺយក wow អញ្ចឹង someone stole my bag while I was riding on the train មានគេលួចកាបូបរបស់អូនខណៈពេលដែលអូនកំពុងតែធ្វើដំណើរតាមរថភ្លើង The dog was barking she was trying to watch movie សាច់រឿងមានពីរបាទអត់បាច់គិតច្រើនឆ្កែរបស់ខ្ញុំ the dog was barking សត្វឆ្កែកំពុងតែវុះវុះមែនទេ she was trying to watch movie នាងកំពុងតែមើលទូរទស្សន៍អញ្ចឹងអីគេភ្ជាប់សាច់រឿងចូលគ្នា wow ឆ្កែព្រោះខណៈពេលដែលខ្ញុំកំពុងតែព្យាយាមមើលទូរទស្សន៍បាទមកមួយទៀត please don't smoke I'm eating សាច់រឿងពីរមែនទេហើយ I'm eating ជាប្រយោគមួយប្រធានបូកនឹងកិរិយាសព្ទពុតស៊ីផុយមែនទេបងប្អូន wow សូមមេត្តាកុំជក់បារី while I'm eating កុំជក់បារីពេលខ្ញុំកំពុងតែញ៉ាំបាយឃើញទេចឹងបងប្អូនត្រូវបានប៉ុន្មានបងប្អូនណាឥឡូវយើងមកធ្វើបន្ត5លំហាត់ទៀត bad sleep the day មិនគិតច្រើន the day គឺជានាមថ្ងៃអញ្ចឹងអីគេដាក់អីគេស្អីគេដាក់ពីមុខនាម during bad sleep during the day សត្វ bad ប្រែថាអីប្រជៀវគេងនៅអំឡុងពេលថ្ងៃពួកហ្នឹងគេងថ្ងៃយប់ឡើងដើរស៊ីរស់ស៊ីផឹកទឹក His mobile phone rang twice the film ជាអីជានាមអញ្ចឹងមិនគិតច្រើនលឹបមកស្អីគេបងប្អូនduring His mobile phone rang twice ប្រែថាទូរស័ព្ទដៃរបស់គាត់បានរោឡើង2ដង twice during the movie អំឡុងពេលដែលគេចាក់ movie រឿងកំពុងដំណើរការ He kept talking to me I was trying to read បងប្អូនមើលកន្លែងនេះប្រយោគ2សាច់រឿង2បាទទី1 he kept talking to me គាត់នឹងចេះតែបន្តនិយាយមើលខ្ញុំប៉ខណៈពេលដែលខ្ញុំកំពុងតែព្យាយាមអានសៀវភៅអញ្ចឹងធ្វើម៉េចសាច់រឿង2ភ្ជាប់ចូលគ្នាវ៉ាហ្នឹងឯងគាត់ចេះតែបន្ត talking to me មកខណៈពេលដែលខ្ញុំកំពុងតែអានសៀវភៅហ្នឹងចេះតែអានឲ្យឈឺក្បាលចង្អប់ចេះតែនិយាយមែនទេបាទយើងមកមើលនេះមួយទៀត My stay in hospital the nurses looked after me very well បងប្អូនមកមើលកន្លែងនេះប្រយ័ត្នខុសណាឃើញសាច់រឿង2មែនតែយើងមើលនេះ My stay in hospital គឺជាអីការស្នាក់នៅក្នុងមន្ទីរពេទ្យសួរថាវាជាប្រធានជាកិរិយាសព្ទឬក៏ជាប្រយោគ My stay in hospital នេះគឺជាកន្សោមនាមទេដូច្នេះយើងដាក់អីបងប្អូន during while ឬក៏ for បាទ during my stay in hospital យើងដាក់ពីមុខកន្សោមនាមនេះអំឡុងនៃការស្នាក់នៅរបស់ខ្ញុំអំឡុងនៃការស្នាក់នៅក្នុងមន្ទីរពេទ្យរបស់ខ្ញុំ during my stay in hospital អំឡុងការស្នាក់នៅក្នុងមន្ទីរពេទ្យរបស់ខ្ញុំអំឡុងពេលហ្នឹងណា the nurses looked after me very well ថា the nurses បែរតែម៉េចកលានុបដ្ឋាយិកាបានមើលថែរក្សាខ្ញុំយ៉ាងល្អឬក៏យើងប្រើមួយ style ទៀតអាកន្លែងនេះយើងអាចនិយាយថាអីគេ while ប្រើពាក្យ while I was staying in hospital while I was staying in hospital ខមាមួយពឹប the nurses looked after me very well អញ្ចឹងយើងប្រើពាក្យ while I was staying ក៏បានដែរណាបងប្អូនកន្លែងហ្នឹងណាបាទទី10 I lived in Paris several years មកមើល several years និយាយពីអីនិយាយអំពីឆ្នាំជាច្រើនឆ្នាំណាអញ្ចឹងកាលណាបើនិយាយពីចំនួនឆ្នាំយើងប្រើអីគេ for អញ្ចឹង I lived in Paris for several years អូខេអញ្ចឹងបងប្អូនធ្វើត្រូវបានប៉ុន្មានជួយ comment ប្រាប់លោកគ្រូផងណាបាទអូខេអរគុណច្រើន Bye bye